ព្រះគម្ពីរយោបជំពូកទី22នៅអេលីផាសាសធីម៉ានក៏ឆ្លើយឡើងថាតើមនុស្សនឹងមានប្រយោជន៍ដល់ព្រះបានឬទេឯមនុស្សប្រាជ្ញគេមានប្រយោជន៍ចំពោះតែខ្លួនគេប៉ុណ្ណោះបើអ្នកជាមនុស្សសុចរិតនោះតើចម្រើនសេចក្តីអំណរដល់ព្រះដ៏មានគ្រប់ព្រះចេស្តាឬអីបើអ្នកកែផ្លូវអ្នកឲ្យត្រឹមត្រូវឡើងនោះតើជាកម្រៃដល់ទ្រង់ឬតើដោយព្រោះតែអ្នកមានសេចក្តីកោតខ្លាចដល់ព្រះបានជាទ្រង់បន្ទោសអ្នកហើយរួចចូលជាគូក្តីជាមួយនឹងអ្នកឬឯអំពើអាក្រក់របស់អ្នកតើមិនមែនធំសម្បើមវិញទេឬអីហើយសេចក្តីទុច្ចរិតរបស់អ្នកក៏មិនចេះអស់ដែរត្បិតអ្នកបានបង្អត់ដល់បងប្អូនអ្នកដោយឥតហេតុហើយបានសម្រាតយកពីមនុស្សកំសត់ទុរគតផងអ្នកមិនបានឲ្យទឹកដល់មនុស្សហេវផឹកឡើយក៏បានបង្អត់អាហារដល់មនុស្សឃ្លានដែរមនុស្សខ្លាំងពូកែបានជាម្ចាស់លើផែនដីមនុស្សមានបណ្ដាស័ក្តិបានតាំងទីលំនៅនៅក្នុងស្រុកអ្នកបានបណ្ដេញស្រីមេម៉ាយឲ្យទៅដោយដៃទទេហើយបានបំបាក់ដៃនៃពួកកំព្រាហេតុនោះបានជាមានអន្ទាក់នៅព័ទ្ធជុំវិញអ្នកហើយមានសេចក្តីស្ញែងខ្លាចភ្លាមមកបំភ័យអ្នកឬជាសេចក្តីងងឹតឲ្យអ្នកមើលមិនឃើញឬជាទឹកជន់សាយមកគ្របលើអ្នកវិញឯព្រះតើទ្រង់មិនគង់នៅជាន់ខ្ពស់នៅស្ថានសួគ៌ទេឬអីចូលមើលផ្កាយដ៏ខ្ពង់ខ្ពស់ទាំងប៉ុន្មានដែលជាខ្ពស់ដល់ណាទៅអ្នកពោលថាតើទ្រង់អាចតទម្លុះសេចក្តីងងឹតមកជំនុំជម្រះបានដែរឬមានពពកយ៉ាងក្រាស់នៅហុំទ្រង់ជុំវិញមិនឲ្យឃើញអ្វីឡើយហើយទ្រង់ក៏យាងនៅតែលើផ្ទៃមេឃតើអ្នករសាទុកផ្លូវចាស់ដែលមនុស្សអាក្រក់បានដើរហើយឬអីជាពួកមនុស្សដែលត្រូវឆក់យកទៅមុនកំណត់ដែលទីពឹងគេបានហូរទៅបាត់ដូចជាទឹកជ្រោះគេបានទូលដល់ព្រះថាចូលថយចេញពីយើងទៅហើយថាតើព្រះដ៏មានគ្រប់ព្រះចេស្តាទ្រង់អាចនឹងប្រោះដល់យើងយ៉ាងណាបានប៉ុន្តែគឺទ្រង់ដែលបានបំពេញផ្ទះគេដោយអស់ទាំងរបស់ល្អផងតែសូមឲ្យគំនិតនៃមនុស្សអាក្រក់នៅឆ្ងាយពីខ្ញុំទៅពួកមនុស្សសុចរិតក៏ឃើញហើយមានសេចក្តីអំណរពួកមនុស្សផូរផង់នឹងសើចលក់លើឲ្យគេថាពួកអ្នកដែលបានលើកគ្នាទាស់នឹងយើងគេត្រូវសាបសូន្យហើយឯសំណល់របស់គេនោះភ្លើងបានឆេះអស់ទៅដូច្នេះចូលអ្នកប្រកបគុណទ្រង់ហើយមានសេចក្តីមេត្រីនឹងទ្រង់ចោះនោះនឹងបានចម្រើនប្រយោជន៍ដល់ខ្លួនខ្ញុំសូមឲ្យអ្នកទទួលសេចក្តីបង្រៀនពីព្រះអស់ទ្រង់ហើយប្រមូលទុកអស់ទាំងព្រះបន្ទូលនៃទ្រង់នៅក្នុងចិត្តចោះបើអ្នកវិលត្រឡប់មកឲ្យព្រះដ៏មានគ្រប់ព្រះចេស្តាវិញនោះនឹងបានតាំងឡើងហើយគឺបើអ្នកកុំចាប់សេចក្តីសុចរិតឲ្យឆ្ងាយចេញពីទីលំនៅរបស់អ្នកទៅហើយបោះបង់ចោលទ្រព្យវិសេសរបស់អ្នកនៅក្នុងធូលីដីព្រមទាំងមាសពីស្រុកអូភីទៅក្នុងថ្មនៅបាតជ្រោះទឹកផងនោះព្រះដ៏មានគ្រប់ព្រះចេស្តាទ្រង់នឹងបានជាទ្រព្យវិសេសនឹងជាប្រាក់មានសាច់សុទ្ធដល់អ្នកហើយត្បិតយ៉ាងនោះអ្នកនឹងបានពេញចិត្តដោយសារព្រះដ៏មានគ្រប់ព្រះចេស្តាវិញក៏នឹងអាចងើបមុខមើលចំទៅឯទ្រង់ផងអ្នកនឹងអធិស្ឋានដល់ទ្រង់ហើយទ្រង់នឹងទទួលយ៉ាងនោះអ្នកនឹងបានលៀបបំណន់របស់អ្នកកាលណាអ្នកសម្រេចនឹងធ្វើការអ្វីនោះនឹងបានសម្រេចដូចបំណងនឹងមានពន្លឺភ្លឺមកលើផ្លូវរបស់អ្នកដែរកាលណាគេបន្ទាបទៅនោះអ្នកនឹកថាមានការលើកឡើងវិញឯមនុស្សភាពទ្រង់នឹងជួយសង្គ្រោះទ្រង់នឹងជួយទាំងមនុស្សដែលមិនមែនឥតទោសឲ្យរួចផងអ្នកនោះនឹងបានរួចដោយសារសេចក្តីបរិសុទ្ធរបស់ដៃអ្នក